023ថ្មីហ្មងឡានជិតមកជុំមើលទៅតែទិញ ថ្មីដូចមកថាយ៉ាប់តែមានកោតទីខ្ញុំអត់យកខ្ញុំទិញថ្មីខ្ញុំរើសទៀតខ្ញុំ បងគាត់ត្រូវនិយាយចឹងទេបងតែចេះឡានមានស្គត់មកជុំទៅឲ្យមាននេះអាទុះមកទូចទូចមួយនេះនេះទុះមកចេះព្រោះអាហ្នឹងដល់ឡានបងយើងប្រើប្រាស់យើងត្រូវថ្មទៅអីទៀតមកសំខាន់ទីតាក់ឆ្នាំបាត់ដែរបង អេមើលខ្ញុំមើលទីសិនមើលចឹង អេថ្ងៃប៉ុណ្្នឹងគាត់យកអត់នេះដែរចោះបាត់ហើយ នេះនេះ មិនហ៎មិន មកខ្ញុំឃើញឡើងនេះមើលនេះ អាហ្នឹងទុះមកទេទុះមកអាហ្នឹងមកតែតក់ឆ្នាំទៅមកបាត់វិញហើយឡើងស្គត់ដែរបន្តិចដែរអេថ្ងៃក៏ប៉ុណ្្នឹងថ្ងៃនេះដែរមកខ្លាញ់គោមកខ្លាញ់គោមកខ្លាញ់គោខ្លាញ់គោមកខ្លាញ់គោ ជុំ យកខ្លាញ់គោមក ឌឺខ្ញុំហ្មង អេអត់ឌឺទេវាឌឺណាយកមកឥឡូវមកហាំងអឺអឺអឺបើសាញចេះសាញចុះឥឡូវយកខ្លាញ់គោមកណាយ៉ាងមកណា អញយ៉ាងហ្នឹងសូនម៉ានហ្មង 021កក់ឡានប្រភេទ Toyota model មួយណាក៏កក់បានចង់បានប្រភេទ Ford មួយណាក៏អាចកក់នៅ 87B បានប្រភេទឡានខ្លាញ់គោឥឡូវនេះនៅក្នុងឃ្លាំង 87B យើងតំយកចូលប្រភេទ Vertra 026ជាតែសេរីចុងក្រោយរបស់ Ford តែម្ដង បង បាទបាទបាទសួស្តីបង បាទមកដូរឡានមួយយកអាសំណប់ចាស់ខ្ញុំនេះយកដូរអាសំណប់ថ្មីហ្មង ដប់ចាដប់អីណា អានេះជីយូឯងបងជីយូឯងបាទ ចង់ដោប្រភេទអីវិញ អេដូរសេរីខ្ពស់ខ្ពស់ហ្មងអា20ជាង អាឆុងឆុងអី អាចុងចុងបងអានេះមូជីហើយហើយ ចានេះអាឡើយដោមើលនេះនេះមើលតាក់023ថ្មីហ្មងឡានជិតមកជុំមើលទៅ ហ្មង ណាពេញចិត្តអត់ ថ្មីដូចមកថាយ៉ាប់តែមានកោតទីខ្ញុំអត់យកខ្ញុំទិញថ្មីខ្ញុំរើសទៀតខ្ញុំ បងអត់ត្រូវនិយាយចឹងទេបងតែគិតចេះឡានវាមានស្គត់មកជុំទៅឲ្យវាមានអានេះអាទុះមកទូចទូចមួយនេះគ្នានេះទុះមកចេះព្រោះអាហ្នឹងធម្មតាឡានបើយើងប្រើប្រាស់យើងបើត្រូវថ្មទៅអីទៀតមកសំខាន់ទីតាក់ឆ្នាំបាត់ដែរបង អេមើលខ្ញុំមើលទីសិនមើលចឹង អេថ្ងៃប៉ុណ្្នឹងគាត់យកអត់នេះដែរចោះបាត់ហើយ នេះនេះ មិនហ៎មិន មកខ្ញុំឃើញឡើងនេះមើលនេះ អាហ្នឹងទុះមកទេទុះមកអាហ្នឹងមកតែតក់ឆ្នាំទៅមកបាត់វិញហើយឡើងស្គត់ដែរបន្តិចដែរអេ វាអត់នេះមកចិត្តយើងចង់បានទិញឡានថ្មីចង់បានស្អាតហ្មងហ្មង ស្អាតមើលខ្លាញ់គោមកចឹងមើលខ្លាញ់គោមកឡើយថ្ងៃក៏ប៉ុណ្្នឹងថ្ងៃនេះដែរមើលខ្លាញ់គោមកខ្លាញ់គោមកខ្លាញ់គោនេះខ្លាញ់គោមកនេះកុំឲ្យបាច់គិតច្រើនមកនេះខ្លាញ់គោនេះមកអូអូយកមើលខ្លាញ់គោហ្មងញ៉ៃញ៉ៃនេះខ្លាញ់គោ ជុំ យកខ្លាញ់គោហ្មង ឌឺខ្ញុំហ្មង អេអត់ឌឺទេវាឌឺណាយកមកឥឡូវមកហាំងអឺអឺអឺបើសាញចេះសាញចុះឥឡូវយកខ្លាញ់គោមកណាយ៉ាងមកណា អញយ៉ាងហ្នឹងសូនម៉ានហ្មង 021តានីក្រុមហ៊ុនទាំងអស់ អាហ្នឹងអត់មានទោះហ្មងហ្មង អត់មានអញ្ចឹងខ្លាញ់គោអត់មានតោះណាថងអស់ហ្នឹងមានណៃណាតោះយកទៅតបតែកអត់ជិតខ្លួនឯងតែគាត់និយាយថាអាទូថ្មហ្នឹងគាត់ប្រើយូរយូរទៅទូតិចតិចទៀតហើយទៀតថ្មមកមិនដែលទៅស្អាតរហូត ចិត្តចង់បានឡានថ្មីចង់បាននេះ អានោះគេស៊ីមកជុំណាអត់តែឡៃគាត់ទិញគាត់គាត់មកចិត្តទិញចង់បងលក់ដាក់ទៅមុនតែ20000ណា20000ណាបាយ20000ណាហើយ40រយ50000ជាងទិញឯគោ26ផងណាខុសអស់ខុសបណ្ណាខុសអា logo ខុសយ៉ាន់ខុសអស់អាឯងការក្រោយក៏ខុសដែរមើលទៅតើមើលដល់យើងហៃហៃខ្លាញ់គោនេះមើលទៅប៉ុណ្ណឹងលេងទេ ឥឡូវមិនដែរនិយាយលេងចេញហ៎មែនអត់បងប្អូនឡើយអត់ចឹងឲ្យបងប្អូនមកបាជើងដូចបងប្រុសម្នាក់ចឹងគាត់មើលឡានហ្នឹងហាំងចឹងឲ្យបាមើលខ្លាញ់គោចឹងមកបញ្ជាក់បងប្អូនអរគ្នាទៅ 87B យើងមានទទួលបងប្អូនចង់កក់ឡានប្រភេទ Toyota model មួយណាក៏កក់បានចង់បានប្រភេទ Ford មួយណាក៏អាចកក់នៅ 87B បានប្រភេទឡានខ្លាញ់គោឥឡូវនេះនៅក្នុងឃ្លាំង 87B យើងតំយកចូលប្រភេទ Vertra 026ជាតែសេរីចុងក្រោយរបស់ Ford តែម្ដងមកមើលបញ្ជុំបងប្អូនណានេះស្អាតតែម្ដង V6 ម៉ាស៊ីនធំខាងក្នុងគឺនៅស្អាតហើយយើងមានយកចូលនេះខនេះមកខហ្នឹងខយ៉ានទេខយ៉ានហើយយកនេះស្អាតហើយគេធ្វើ design លយហើយនេះពណ៌ខ្មៅយើងមានពណ៌សនិងពណ៌ខ្មៅសម្រាប់បងប្អូនជ្រើសរើសតែម្ដងអញ្ចឹងមិនបាច់ញ៉ៃញ៉ៃច្រើនទេមកមើលផ្លាកលេខមិនត្រូវមើលខ្លាញ់តួតែម្ដងតែក៏តម្លៃក៏វាខុសគ្នាតាមនោះដែរតែសំខាន់ណាស់ផ្លាកលេខក៏ខ្ញុំធានាបងប្អូនថាគឺឆ្នាំស៊ីនមកជុំដូចគ្នាតែក៏អាការទុះថ្មទូចអីហ្នឹងវាអាចនឹងមានដែរសំខាន់យើងតោះឆ្នាំទៅបាត់ហើយមែនអត់គេហៅបងប្អូនទិញតាមផ្លាកលេខហើយសាញចឹង ពូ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 ពេលហ្នឹងគេមើលឡានខ្លាញ់គោហ្មងទៅកុំឲ្យពិបាកច្រើនណាហើយចំពោះការចូលរួមក៏ខុសគ្នាតាមហ្នឹងដែរអញ្ចឹងបើជាងបងប្អូននៅ 87B តំតែយកចូលប្រភេទវត្តរៈ021ខ្លាញ់គោតែម្ដង8តៃចូលរួមបងមលុះ40រយឯកសារពិលឹកដកឡានបងមិនគាត់ថាយកខ្លាញ់គោកុំឲ្យពិបាកច្រើនដូចអ្នកលក់និយាយកុំឲ្យគិតច្រើនណោះ។ ខាងមកគាត់មានលុយដែរទេគាត់លុយវិញគាត់ជិះផ្លាក់លេងហើយយូរទៅ។